បាទជំរាបសួរបងប្អូនជាកសិករថ្ងៃនេះគឺយើងមកអង្កេតមើលអំពីដើមទុរេនដែលជាស្ដាច់នៅក្នុងចកាខេត្តរតនគិរីដែលយើងដាំ450ដើមនេះតើវាមានទំហំប៉ុណ្ណាហើយវាត្រូវហើយភាពរឹងមាំរបស់វាបែបម៉េចនេះដើមទុរេនមួយនេះបាទអញ្ចឹងដើមទុរេនមួយនេះដែលខ្ញុំកំណត់ថាជាដើមស្ដាច់ទុរេនក្នុង450ដើម450ដើមនេះគឺវាមាំជាងគេក៏ប៉ុន្តែឆ្លងកាត់រយៈពេលបាទមានតែឆ្លងដំណាក់កាលភ្លៀងជាប់មួយខែមានន័យថាមានពពួកខ្មោចពពួកខ្ញុងស៊ីស្លឹកធ្លុះស្លឹកហ្នឹងមានមួយម៉ែកនេះដែរមានមួយម៉ែកនេះដែរក្រៅពីនោះមានន័យថាការបាញ់ការថែទាំថ្នាំការដាក់ជីដូចគេដូចឯងទាំងអស់ក៏ប៉ុន្តែវាមានសុខភាពរឹងមាំវាមួយទៀតដែលជំនះទៅលើខ្ញុងហ្នឹងហើយគូផ្សំជាមួយយើងការយើងប្រើប្រាស់ថ្នាំសមត្ថភាពអស្ចារ្យឆ្លាស់ជាមួយ2014ហើយជាមួយទឹកអនុភាពចុងក្រោយគឺ 99% នៃស្លឹកវាត្រូវបានថែទាំបានទាំងអស់មានន័យថាមិនមែនកត្តាតែថ្នាំសត្វល្អិតហើយជីណាគឺកត្តាខ្លួនវាមួយទៀតដែលវាមានកម្លាំងគ្រប់គ្រាន់ដើម្បីជំនះជាមួយនឹងឧបសគ្គដែលសត្វល្អិតបំផ្លាញត្រួយរបស់វាអញ្ចឹងចង់ជម្រាបជូនបែបនេះបាទអញ្ចឹងឥឡូវនេះបើយើងគិតដើមនឹងចម្រើនដីដល់ឥឡូវនេះយើងចម្រើនដីដូចគ្នាដែរទំហំនៃការចម្រើនដីឥឡូវម៉េចវានេះមកដល់ខាងចុងនេះហើយបាទនិយាយរួមទៅប្រហែលជា3ខែទៀតទៀមទីឲ្យយើងត្រូវការចម្រើនម្ដងទៀតដែរគល់វាធំហ่ะបាទហើយដើមវាល្អហ่ะមិនដឹងដាំធ្វើម៉េចឲ្យគ្រប់450ដើមនឹងឲ្យដូចវាទាំងអស់មានន័យថាយើងដាំទៅវាមានតក់មាននៀលដែរតែតក់ភាគតិចបាទអានេះពិតមែនក្បែរវាដែរក៏នៅតែចាញ់វាដែរចាញ់វាប្រហែលជាប្រហែលជា1/5បាទ1/5ចាញ់វា1/5បើវា5ភាគអានេះបាន14ភាគទេបាទអញ្ចឹងល្អហើយខាងនោះយើងមានដាក់អំពូលចាប់សត្វល្អិតនោះអំពូលចាប់សត្វល្អិតគឺតង់របស់យើងចាប់ដាក់ចាប់សត្វល្អិតនៅក្នុងរដូវភ្លៀងដែលសម្បូរសត្វល្អិតបាទហើយចាប់សត្វល្អិតហើយអង្កេតមកមើលវិញគឺការកាត់ស្មៅរបស់យើងនៅក្នុងរដូវភ្លៀងយើងអត់មានកាត់ស្មៅហ្នឹងឲ្យដល់គល់ទេយើងរះវាអញ្ចឹងទេដើម្បីទុកឲ្យស្មៅហ្នឹងជាចំណែកមួយចម្រុកសត្វល្អិតជាចម្រោកសត្វល្អិតបើសិនជាសត្វល្អិតមានកន្លែងចម្រោកសម្រាប់វាស៊ីពេលយើងបាញ់ថ្នាំនៅខាងលើនេះវាមិនបដោតដើម្បីរត់ទៅស៊ីប្រឹងទៅស៊ីត្រួយដែលមានថ្នាំពុលទេវាព្យាយាមស៊ីនៅទៅនេះហើយស្មៅអស់នេះដែលយើងកាត់បែបហ្នឹងទៀតគឺវាមានប្រយោជន៍មួយទៀតគឺការពារសំណឹករិចរិលដីដោយសារអំណាចទឹកភ្លៀងនាំដីលបបស្ទាប់លើទៅបាត់អស់បាទអញ្ចឹងយើងកាត់ធ្វើបែបហ្នឹងទៅទម្រង់នៃការដាំទុរេនបែបនេះគឺសុបាយចិត្តល្អហើយស្អាតទៀតបាទអញ្ចឹងអានេះគឺជាគំរូនៃចម្ការទុរេនរបស់ខ្ញុំមួយមួយចំពោះបងប្អូនជាកសិករដែលលោកអ្នកចង់ដឹងហើយចង់ចេះនៃការដាំដំណាំទុរេនមុននឹងដាំព្យាយាមមកដល់ចម្ការខ្ញុំសិនព្យាយាមមកទទួលនៅទិន្នន័យទទួលនៅបទពិសោធន៍ទទួលនៅក្បួនខ្នាតនៃការដាំដុះទទួលនៅវិធីថែទាំដើម្បីយកផ្លែយកផ្កាទទួលនៅវិធីដាក់ទឹកហើយទទួលនៅវិធីរៀបចំប្រព័ន្ធទឹកហើយទទួលនៅវិធីអីគេវិធីប្រើសូឡាបូមដើម្បីស្រោចស្រពឥឡូវហ្នឹងពីមុនខ្ញុំប្រើម៉ាស៊ីនរួចពីប្រើម៉ាស៊ីនប្រើម៉ូទ័រដើរដោយធម្មពលអគ្គិសនីរបស់រដ្ឋឥឡូវខ្ញុំប្រើសូឡាដើរដោយធម្មពលពន្លឺព្រះអាទិត្យយើងចាយតែម្ដងគឺយើងបានប្រើបានរហូតដល់10ឆ្នាំទៅ15ឆ្នាំបាទអញ្ចឹងសូមអរគុណច្រើនសូមជម្រាបលា